នាយឧត្តមសេនីយ៍សៅសុខាកោតសរសើរចំពោះគុណបំណាច់របស់យោធិនចូលនិវត្តន៍ក្នុងបុព្វហេតុជាតិមាតុភូមិលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅព្រឹកថ្ងៃទី29ខែកញ្ញាឆ្នាំ2020បានអញ្ជើញជាអធិបតីភាពក្នុងពិធីសំណេះសំណាលបំពាក់ឋានន្តរស័ក្តិគ្រឿងអិសរិយយសជូនយោធិននៃកងរាជអាវុធហត្ថសោធននិវត្តន៍និងពិការឆ្នាំ2020ពិធីនេះធ្វើឡើងនៅសាលប្រជុំបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសដោយមានការអញ្ជើញចូលរួមពីសំណាក់លោកលោកស្រីមេបញ្ជាការរងនាយនៃរងសេនាធិការស្នងការនាយកវិទ្យាស្ថានកម្ពុជានាយកមជ្ឈមណ្ឌលហ្វឹកហ្វឺនកងរាជអាវុធហត្ថភ្នំជំរាយនិងនាយទាហានរងតាមបណ្ដារាជធានីខេត្តក៏បានអញ្ជើញចូលរួមតាមរយៈប្រព័ន្ធបច្ចេកវិទ្យា Video Conference ផងដែរដែលផ្អែកតាមផែនការរបស់ក្រសួងការពារជាតិនិងអគ្គបញ្ជាការឆ្នាំ2020នេះយោធិនក្នុងកងរាជអាវុធហត្ថដល់អាយុត្រូវចូលរាវត្តមានចំនួនសរុប381នាក់ដែលឡែកសម្រាប់ថ្ងៃនេះលោកនាយឧត្តមសេនីយ៍សាសខាបានផ្ដល់កិត្តិយសបំពាក់ឋានន្តរស័ក្តិនិងគ្រឿងអិសរិយយសព្រមទាំងបានយកថវិការបស់លោកនាយឧត្តមសេនីយ៍ផ្ទាល់ចែកជូនដល់យោធិនចូលរាវត្តចំនួន64នាក់ក្នុងម្នាក់ៗទទួលបានថវិកាចំនួន500,000រៀលចំណែកឯតាមបណ្ដាបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីខេត្តក៏បានឧបត្ថម្ភថវិកានិងសម្ភារៈមួយចំនួនដល់សោធននិវត្តកងរាជអាវុធហត្ថផងដែរថ្លែងក្នុងឱកាសនោះលោកនាយឧត្តមសេនីយ៍សៃសុខាបានអបអរសាទរនឹងការដំឡើងឋានន្តរស័ក្តិមួយថ្នាក់និងការទទួលបាននូវគ្រឿងអិសរិយយសនេះគឺជាសក្ខីភាពបញ្ជាក់ពីតម្លៃនិងកិត្តិយសដែលអស់លោកលោកស្រីទាំងអស់ក្នុងការបម្រើប្រទេសជាតិនិងប្រជាជនព្រមទាំងបានកោតសរសើរវាតម្លៃខ្ពស់ចំពោះគុណសម្បត្តិដ៏ធំធេងរបស់យោធិននៃកងរាជអាវុធហត្ថចូលនិវត្តន៍ដែលបានបន្សល់ទុកនូវការចងចាំមានដូចជាការចូលរួមចំណែកយ៉ាងសកម្មក្នុងកិច្ចការពារជាតិបូរណភាពទឹកដីជាអ្នកប្រតិបត្តិការជាមួយស្ថាបនិកមគ្គុទ្ទេសក៍ឯកនយោបាយជ្រះជ្រះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាំមកនូវសុខសន្តិភាពឯកភាពជាតិពេញលេញនឹងការចូលរួមជាមួយរដ្ឋាភិបាលក្នុងកិច្ចការពារថែរក្សាសន្តិសុខសណ្ដាប់ធ្លាប់សង្គមចូលរួមការពារសន្តិភាពស្ថិរភាពនយោបាយព្រមទាំងគ្រប់គ្រងគោលនយោបាយដឹកនាំរបស់រដ្ឋាភិបាលនិងចូលរួមអភិវឌ្ឍលើគ្រប់វិស័យបន្ថែមពីនេះលោកនាយឧត្តមសេនីយ៍បានផ្ដាំផ្ញើនឹងសំណូមពរដល់យោធិនចូលនិវត្តន៍ទាំងអស់ក្នុងពេលវិលត្រឡប់ទៅរស់នៅជាជនស៊ីវិលគប្បីបន្តចូលរួមជួយដល់សង្គមជាតិមានដូចជាសូមបន្តថែរក្សាសុខភាពប្រុងប្រយ័ត្នខ្ពស់ចំពោះជំងឺឆ្លង COVID-19 ប្រុងប្រយ័ត្នខ្ពស់ចំពោះឧបាយកលញុយញងអុចអាលបំបាយបំបាក់សាមគ្គីសូមចូលរួមបន្តថែរក្សាប្រពៃណីធ្វើជាគំរូល្អដល់ពលរដ្ឋដទៃផ្សេងទៀតក្នុងការគោរពច្បាប់ជាពិសេសចូលរួមជាមួយសមត្ថកិច្ចក៏ដូចជាអាជ្ញាធរក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចជៀសវាងដាច់ខាតគំប្រព្រឹត្តទង្វើទាំងឡាយណាដែលផ្ទុយទៅនឹងច្បាប់និងបន្តចូលរួមថែរក្សាសន្តិភាពស្ថិរភាពនយោបាយដើម្បីមាតុភូមិប្រជាជនជាពិសេសកូនចៅចំនួនក្រោយរបស់យើងបានរស់នៅក្នុងភាពសុខសេមសាន្តនិងរុងរឿងចំពោះមេបញ្ជាការអង្គភាពកងរាជអាវុធហត្ថគ្រប់ថ្នាក់ប្រធានស្ថាប័នជាពិសេសមេបញ្ជាការកងរាជអាវុធហត្ថរាជធានីខេត្តមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថក្រុងស្រុកខណ្ឌត្រូវបន្តតាមដានគ្រប់គ្រងសមាជិកអតីតនិវត្តជនដែលមានប្រភពពីកងរាជអាវុធហត្ថនិងជួយជ្រោមជ្រែងស៊ូសុខទុក្ខដល់ស្រ័យនៅរលទុកលំបាកតាមរដ្ឋភាពដែលអាចធ្វើទៅបាននិងបន្តប្រឹងប្រែងកសាងពង្រឹងកងរាជអាវុធហត្ថឲ្យកាន់តែរីកចម្រើនរឹងមាំបន្ថែមលើភាពរឹងមាំដែលកំពុងមានស្រាប់
ដែលបងប្អូននាយទាហាននាយទាហានរងនិងនិវត្តជនបានខិតខំប្រឹងប្រែងលះបង់កសាងបន្សល់ទុក